ការលៀឈប់ពីការងារមិនមែនជារឿងមួយដែលងាយស្រួលនោះទេបើទោះបីជាអ្នកកំពុងតែធុញឬក៏ស្អប់ការងាររបស់ខ្លួនឯងក៏ដោយមានរឿងច្រើនចាស់ណាស់ដែលអ្នកត្រូវកត់គូនិងធ្វើការពិចារណាឲ្យបានមុតច្បាស់មុនពេលសម្រាប់ចិត្តហានឹងលៀឈប់ពីការងារខាងក្រោមនេះជាអ្វីដែលអ្នកត្រូវធ្វើនៅពេលដែលអ្នកចង់លៀឈប់ពីការងារណាមួយទីមួយត្រូវប្រកាសថាអ្នកពិតជាចង់លៀឈប់ពិតមែនវាអាចនឹងមានហេតុផលមួយចំនួនដូចជាអ្នកធុញទ្រាន់ទៅនឹងការងាររហូតដល់ stress អ្នកមិនបានទទួលបានការដំឡើងដំណែងឬក៏ដំឡើងប្រាក់ខែ ឬក៏អ្នកកំពុងតែស្វែងរកការងារថ្មីប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកត្រូវប្រកាសថាអ្នកអាចនឹងមានហេតុផលច្បាស់លាស់នឹងសំស្របក៏ដូចជាសមរម្យមួយដើម្បីលាឈប់ពីការងារមួយនេះទី2ថ្លឹងថ្លែងរវាងជំរឿក្នុងការលាឈប់និងការធ្វើការងារបន្តអ្នកកំពុងតែទទួលបានការងារថ្មីមែនទេតើវាល្អជាងការងារដែលអ្នកកំពុងធ្វើសប្តាហ៍នេះដែរឬក៏យ៉ាងណាឬក៏អាចថាអ្នកធុញទ្រាន់ទៅនឹងសម្ពាធការងារខ្លាំងពេកហើយគិតថាចង់លាឈប់ ជាអ្នកបានគិតហើយឬនៅថានៅពេលដែលអ្នកលាឈប់តើអ្នកនឹងធ្វើអ្វីបន្តទៀតតើអ្នកមានប្រាក់ចំណូលគ្រប់គ្រាន់ដើម្បីធ្វើការផ្គត់ផ្គង់ខ្លួនឯងដែរឬក៏អត់ប្រសិនបើអ្នកមានចំណ័យសមរមួយហើយសំស្របទៅនឹងសមណូទាំងអស់នៅខាងលើនេះអ្នកអាចធ្វើការលាឈប់បានប៉ុន្តែប្រសិនបើគ្មានទេគិតសារជីវិតម្លងវិញសិនទី3ផ្ដល់ជូននឹងការជួយដំណឹងឲ្យបានត្រឹមត្រូវវាអាចជាការមានចំណេញនៅក្នុងកុងត្រាកាងារដែលធ្លាប់បានចុះហត្ថលេខាកាលពីមុន ពីការជួលតំណែងមុនពេលលាឈប់ពីការងារណាមួយក្នុងរយៈពេលជាលក្ខណៈការជួលតំណែងនេះអាចធ្វើឡើងមុនមួយខែឬក៏លื่อนបំផុតក្នុងរយៈពេលពីសប្តាហ៍ទៅកាន់ផ្នែកធនធានមនុស្សឬក៏ចៅវាយនេះផ្ទាល់របស់នេះការធ្វើបែបនេះគឺអ្នកមិនខុសទៅនឹងច្បាប់របស់ក្រុមហ៊ុនហើយអ្នកក៏ជាមនុស្សដែលមានភៀបទទួលខុសត្រូវទៅលើតួនាទីរបស់ខ្លួននិងបង្ហាញពីសុជីវធម៌ក៏ដូចជាការគោរពចំពោះក្រុមការងារនៅស្ថាប័នដូចគ្នា ការលាឈប់នេះនឹងមានតម្រងជាផ្លូវការគឺអ្នកត្រូវដាក់ពាក្យលាឈប់ដែលមានសរសេរជាលាយលក្ខណ៍អក្សរនៅលើក្រដាសស្នាមត្រឹមត្រូវប៉ុន្តែនៅក្នុងករណីមួយចំនួនអ្នកអាចធ្វើការលាឈប់តាមរយៈការផ្ញើជាអ៊ីមែលឬក៏តាមមកជាបាយផ្សេងផ្សេងទៀតប្រសិនបើវាជាករណីចាំបាច់និងបន្តានជាទីបំផុតទី4និយាយទៅកាន់ជីវវាយនីរបស់អ្នកវាគឺជាសជីវធរនៅពេលដែលអ្នកទៅនិយាយជាមួយនឹងជីវវាយនីរបស់អ្នកពីការលាឈប់ប្រុសអ្នកមិនមែនចង់នៅក៏នៅហើយចង់ទៅក៏ទៅនោះទេ ជាបឋមថាអ្នកបានប្រាប់ពីហេតុផលដ៏សមរម្យដែលអ្នកនឹងចាកចេញពីទីនេះហើយវាក៏ជាការចាកចេញមួយដែលមិនបានបងគរទៅភារកម្មរកុសរវិញ្ញាណអ្នកនឹងជាវៃនេះអ្នកដែរទី5ការសុំ reference មុនពេលដែលអ្នកចេញពីក្រុមហ៊ុនឬក៏លាឈប់ពីមុខដំណែងការងារអ្នកគួរគបបីស្នើសុំនូវលិខិតបញ្ជាក់ពីការងារឬក៏ letter of recommendation ដើម្បីទុកជាការប្រើប្រាស់ក្នុងករណីចាំបាច់ឬជាការស្នើសុំពីកន្លែងការងារថ្មី ຕົກជាផោះតាងដើម្បីបង្ហាញពីការងារនឹងការតទៅខំត្រឿទៅលើតួនាទីរបស់អ្នកនៅកលល័យធ្វើការចាស់របស់អ្នកទី6កិត្តគូឲ្យដាច់ស្រេចទៅលើអ្វីដែលអ្នកនឹងតទៅបាននិងប្រគល់ជូននៅអ្វីដែលជាកម្មសិទ្ធិរបស់ក្រុមហ៊ុនអ្នកអាចធ្វើការបញ្ជាក់ទៅលើអ្វីដែលអ្នកនឹងតទៅបានដោយជាប្រាក់ខែដែលនៅសេសសល់ប្រាក់លើកទឹកចិត្តឬក៏អ្វីផ្សេងទៀតដែលមានបញ្ជាក់នៅក្នុងកុងត្រាថាអ្នកនឹងតទៅបាននៅពេលលាឈប់ ជាមួយគ្នានេះដែររាល់អ្វីដែលជាកម្មសិទ្ធិឬក៏ជាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនអ្នកត្រូវប្រកល់ទៅកាន់ក្រុមហ៊ុនវិញទាំងអស់ដែលក្នុងនោះអាចមានដូចជាកូនសោឯកសារកុំព្យូទ័រឬក៏ទូរស័ព្ទដៃជាដើមប្រសិនបើមានពីនាងខ្ញុំក្លារ៉ាសូមអរគុណស្ដាប់សៀវភៅ52ក្បាលក្នុង1ឆ្នាំនៅលើវិរិដ្ឋ